ថ្នោតលីជាមួយនឹងផ្អែមក្របថ្នោតឬជាមួយនឹងសាច់ខ្នោរណារសជាតិគឺឈ្ងុយឆ្ងាញ់ខ្លាំងមែនតើសាច់ខ្នោរពេលទុំល្អអញ្ចឹងពេលយើងយកមកធ្វើផ្អែមហ្នឹងយើងដាក់ក្នុងផ្អែមនោះទៅក្លិនវាគឺឈ្ងុយក្រអូបហ្មងតាមពិតទៅថ្ងៃហ្នឹងខ្ញុំអត់មានកម្រងថាធ្វើផ្អែមថ្នោតញ៉ាំអីទេប៉ុន្តែដោយសារថ្ងៃហ្នឹងខ្ញុំទៅយកកូនស្រីចេញពីរៀនវិញហើយដោយសារនៅតាមផ្លូវហ្នឹងឃើញគេមានលក់ក្រប
ពេលហ្នឹងគឺមើលថែកូនដាំបាយដាំទឹកធ្វើម្ហូបធ្វើអីហ្នឹងហើយនឹងតយោកូនចេញពីហៀននេះអញ្ចឹងទៅហើយពេលខ្ញុំជិះម៉ូតូផ្លូវហ្នឹងក៏ឃើញមានគេលក់ក្របថ្នោតនឹងពីបីកន្លែងគេមានលក់ទាំងក្របថ្នោតទឹកថ្នោតផ្លែថ្នោតអីហ្នឹងមានទាំងអស់យកពេលហ្នឹងកាត់ 8 ប៉ុណ្ណឹងហើយក្របថ្នោតនឹងមកថង 5000 តែបើយក 2គេចោះឲ្យសម 8000 អញ្ចឹងខ្ញុំក៏យក 2 ហ្មងទៅបានមកផៃក្របដែរណាហើយនេះខ្ញុំមកដល់សាលាឯកូនស្រីក៏ចេញពីរៀនដែរចេញពីសាលាហើយមកដល់ជួបខ្ញុំគេជម្រាបសួរម៉ាក់អីចឹងហើយជម្រាបលាទីឆើហើយបានចេញទៅផ្ទះទាំងអស់គ្នាហើយជីវិតស្ត្រីមេផ្ទះហ្នឹងពេលទៅយកជជែកចេញពីរៀនអញ្ចឹងក៏វិកខ្ចប់កូនបើទៅជាមួយដែរព្រោះដោយសារមានអ្នកនៅមើលហ៎អញ្ច
ទាំងអស់គ្នាគ្របថ្នោតនឹងពេលម្ដងទៀះនឹងខ្ញុំបានចិតសបកលាងទឹកឲ្យស្អាតបាតអស់ហើយព្រោះអីខ្ញុំខ្លាចមានដីមានអីចឹងណាយើងលាងឲ្យស្អាតទៅហើយខ្ញុំចិតវាជាជំនិតបួនជ្រុងចឹងហ្មងបងប្អូនបើសិនជាមានធំជាងនឹងអីខ្ញុំចិតវាជាប្រាំមួយជំនិតអីចឹងទៅដើម្បីឲ្យវាមានទំហំស្មើស្មើគ្នាចឹងណាហើយនេះសាច់ខ្នុរខ្ញុំហាន់វាជាជំនិតស្ដើងស្ដើងចឹងឡើងមកចានច្រើនមែនតើគ្របថ្នោតក៏ខ្ញុំហាន់ឲ
ហើយអត់ញ៉ៃញ៉ៃអីច្រើនទេងាយស្រួលធ្វើងាយងាយលឿនលឿនសម្ភារៈក៏អត់មានត្រូវការអីច្រើនគ្រឿងផ្សំក៏អត់មានត្រូវការអីច្រើនហើយមុននឹងភ្លក់នឹងខ្ញុំចាក់ទឹកដោះគោស្រស់បន្តិចប្រហែលជាមា 15 ដើម្បីយកសម្រស់ហើយនឹងឲ្យវាកាន់តែខ្ទិះឆ្ងាញ់ថែមណាហើយសម្រាប់រសជាតិផ្អែមរបស់ខ្ញុំគឺផ្អែមដិតឆ្ងាញ់ណាហើយបើសិនជាយើងញ៉ាំអត់អស់អីយកតែក្លាសេក្នុងទូទឹកកកទៅជែកទៅជែកញ៉ាំទៅឆ